សម្តេចដេជោហ៊ុនសែនអនុញ្ញាតឲ្យរដ្ឋមន្ត្រីការបរទេសបង់ក្លាដេសជួបសម្តេចការគូសមនិងពិភាក្សាការងារនៅព្រឹកថ្ងៃសុក្រទី15កក្កដាឆ្នាំ2022នេះសម្តេចដេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានអនុញ្ញាតឲ្យលោកបណ្ឌិតអេខេអាប់ឌុលមូមិនរដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសនិងគណៈប្រតិភូជួបសម្តេចការគូសមនិងពិភាក្សាការងារ ជំនួបនេះធ្វើឡើងនៅវិមានសន្តិភាពសូមបញ្ជាក់ថាលោកបណ្ឌិតអេខេអាប់ឌុលមូមិននិងដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាពីថ្ងៃទី14ដល់ថ្ងៃទី6ខែកក្កដាឆ្នាំ2022ដំណើរទស្សនកិច្ចនេះតបតាមការអញ្ជើញរបស់អនុរដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិ ក្រោយពីការជួបសម្ដែងការគូសមជាមួយសម្ដេចតេជោហ៊ុនសែនហើយនោះលោកអេខេអាប់ឌុលមូមិននិងអញ្ជើញជួបទ្វេភាគីជាមួយអនុរដ្ឋមន្ត្រីប្រាក់សុខុនផងដែររដ្ឋមន្ត្រីការបរទេសទាំងពីរនិងពិភាក្សាលើទិដ្ឋភាពនៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការក្នុងវិស័យនានាក៏ដូចជាបញ្ហាតំបន់និងអន្តរជាតិដែលជាផលប្រយោជន៍និងក្តីបារម្ភរួមផងដែរនៅក្នុងអំឡុងពេលស្នាក់នៅរាជធានីភ្នំពេញ លោកបណ្ឌិតអេខេអាប់ឌុលមូមិននិងអញ្ជើញធ្វើបាតកថាក្នុងសិក្ខាសាលាដែលរៀបចំដោយវិទ្យាស្ថានជាតិកាតូតនិងទំនាក់ទំនងអន្តរជាតិនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាទស្សនកិច្ចរបស់លោកបណ្ឌិតអេខេអាប់ឌុលមូមិនមកកាន់កម្ពុជានិងបញ្ជាក់សារជាថ្មីនៅការបដិញ្ញាចិត្តរបស់ប្រទេសទាំងពីរក្នុងការលើកកម្ពស់បន្ថែមទៀតនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដ៏ល្អដែលមានស្រាប់ដើម្បីផលប្រយោជន